ជំរាបសួរលោកព្រាបសវត្ថបាទជំរាបសួរបងអរគុណដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិជួបសម្ភាសតាមរយៈកម្មវិធីនាទីជីវិតជោគជ័យថ្ងៃនេះលោកជាតារាចម្រៀងខ្មែរម្នាក់ដែលកំពុងពេញនិយមនៅក្នុងប្រទេសកម្ពុជាពិសេសនៅក្នុងចំណោមយុវវ័យជាង10ឆ្នាំមកហើយដែលលោកបានចូលប្រឡូកក្នុងវិស័យសិល្បៈតែពលរដ្ឋខ្មែរមួយចំនួនធំនៅមិនទាន់បានស្គាល់ទេអំពីដំណើរជីវិតពិតរបស់លោកមានកំណើតនៅចំថ្ងៃដែលពួកខ្មែរក្រហមផ្ដើមជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញកាលនោះក្នុងឆ្នាំ1975ខ្ញុំដឹងថាលោកមិនបានដឹងរឿងរ៉ាវទាំងអស់នេះប៉ុន្មានទេតែម្ដាយលោកជាអ្នករៀបរាប់ប្រាប់ដំណើររឿងទាំងអស់នោះបាទខ្ញុំបាទកើតនៅឆ្នាំ75ម្ដាយខ្ញុំគាត់ប្រាប់ថាពេលនោះគាត់ជម្លៀសទៅស្រុកសង្កែបកាលហ្នឹងគាត់គ្រប់ខែខ្ញុំហើយគាត់បានបង្កើតខ្ញុំហ្នឹងនៅក្រោមដើមស្នាយហើយបានដាក់ឈ្មោះខ្ញុំស្នាយទៅឆ្លងទលេខ្ញុំបានមួយយប់ហើយព្រលឹមឡើងគាត់ចេញទៅទៀតចេះតែទៅបាទគោលដៅទៅហ្នឹងគឺទៅពាំងស្លាស្រុកកំពង់ធំពីដែលខ្ញុំឆ្លងទលេហើយហ្នឹងតម្រាំទៅដល់ទៅពាំងស្លាហ្នឹងគាត់ដើរ3ថ្ងៃអញ្ចឹងឆ្លងទលេខ្ញុំហ្នឹងបានតែប្រហែលជា12ម៉ោងទេព្រោះគាត់ឆ្លងខ្ញុំពេលល្ងាចហើយមួយយប់ហើយព្រលឹមឡើងគាត់ទៅនៅក្នុងពេលហ្នឹងគឺបបាក់មែនតែនម្ដាយខ្ញុំគាត់ថាវាដូចជាសត្វធាតុចឹងគាត់ថាខ្ញុំនឹងកើតមកហ្នឹងក៏យំផងអីផងហើយគាត់ក៏ដូចថាអត់មានទឹកដោះបើអីតាមផ្លូវអីអញ្ចឹងណាក៏ជួបគេហ្នឹងក៏សុំគេឲ្យបើផងអីផងទៅនិយាយពីឪពុកម្ដងក្នុងឆ្នាំ1977កាលនោះលោកទើបមានអាយុ2ឆ្នាំពួកខ្មែរក្រហមបានយកឪពុកលោកឲ្យទៅធ្វើការកន្លែងផ្សេងគឺនៅពេលនោះឯងដែលម្ដាយលោកយល់ភ្លាមថាជីវិតប្តីគាត់ចប់ត្រឹមនឹងឯងនៅក្នុងឆ្នាំ77ហ្នឹងឪពុករបស់ខ្ញុំប៉ុលពតក៏បានប្រាប់ម្ដាយខ្ញុំថាយកឪពុកខ្ញុំទៅដឹកគ្រោះយកទៅក៏បាត់ទៅហើយម្ដាយខ្ញុំក៏ចេះតែសួរកាលនោះខ្ញុំបាន2ឆ្នាំម្ដាយខ្ញុំក៏ចេះតែសួរថាតើថ្ងៃណាគាត់ត្រឡប់មកវិញពួកអាពតហ្នឹងគាត់ថាពេលណាដែលកសាងខ្លួនបានហើយគេឲ្យត្រឡប់មកវិញហើយអញ្ចឹងក៏ដឹងថាសម្រាប់ហើយពួកភាសារបស់ពលពតហ្នឹងគឺវាអញ្ចឹងគឺចាប់ពីពេលនោះឯងដែលគ្រួសាររបស់លោកនៅសល់តែ2នាក់ម្ដាយនិងកូនជីវិតម្ដាយនិងកូនបានបន្តរស់នៅស្រុកកំណើតគឺស្រុកកោះធំខេត្តកណ្ដាលចាប់តាំងពីឆ្នាំ1977រហូតដល់ឆ្នាំ1982នៅក្នុងកំឡុងឆ្នាំ77មកដល់79ហ្នឹងដែលខ្ញុំនៅស្រុកកោះធំហ្នឹងគឺម្ដាយខ្ញុំគាត់នៅទីនោះឯងពលពតនឹងអត់ឲ្យជំនះទៅណាទេតែគាត់នៅទៅធ្វើស្រែកនៅឆ្ងាយរែកដីធ្វើស្រែនៅឆ្ងាយនៅគៀកព្រំប្រទល់វៀតណាមដែរហើយខ្ញុំនឹងក៏នៅមណ្ឌលក្មេងៗអញ្ចឹងទៅបាទចាប់ពីឆ្នាំ1982មកដោយសារតែភាពទីទាល់ក្រម្ដាយនិងកូនក៏បានសម្រេចចិត្តវិច្ចក្រវិច្ចទៅរស់នៅទីក្រុងភ្នំពេញនៅក្នុងឆ្នាំ82ខ្ញុំពីអ្នកម្ដាយរបស់ខ្ញុំនឹងក៏សម្រាប់ចិត្តវិច្ចប្រវិច្ចមកនឹងសុំទុកគេជិះផងអីផងតម្រាំទៅមកដល់ភ្នំពេញហ្នឹងខ្ញុំចាំមិនបានទេទីកន្លែងពួកខ្ញុំជាសពេចសពិលដែរហើយក៏យើងដើរយើងនៅតាមចាមខ្នល់អញ្ចឹងទៅជំនាន់នឹងឆ្នាំ82អត់មានអីទេស្ងាត់ចងំបាទអត់មានអីទេហើយដើរយុគងួយគេងកន្លែងណាគេងកន្លែងហ្នឹងតាមសញ្ញាផ្ទះដូចជាអ្នកសុំទានគេជាការចាប់ផ្ដើមមុខរបរដំបូងរបស់ម្ដាយធ្វើអីដែរបាទឆ្នាំ82ម្ដាយខ្ញុំបានចូលទាហានទៀតដែរគេហៅថាអគ្គស្នងការនយោបាយហើយឆ្នាំ80ជាងហ្នឹងក៏គាត់រៀនមុខវិជ្ជាគាត់ខាងហិរញ្ញវត្ថុបរិក្ខារហិរញ្ញវត្ថុបាទដល់អញ្ចឹងទៅមកដល់សប្តាហ៍ថ្ងៃនេះគាត់ធ្វើខាងហិរញ្ញវត្ថុទោះបីជាមានជីវភាពលំបាកប៉ុណ្ណាក៏ដោយក៏ម្ដាយខិតខំធ្វើការដើម្បីឲ្យកូនបន្តការសិក្សាលោកបានប្រឡងជាប់បាក់ឌុបក្នុងឆ្នាំ1991បន្ទាប់មកប្រឡងជាប់ចូលរៀននៅក្នុងមហាវិទ្យាល័យសេដ្ឋកិច្ចខ្ញុំបាទចង់នឹងថាតើការផ្ដើមច្រៀងដំបូងមកអស់ហ្នឹងនៅពេលណាចាប់ផ្ដើមច្រៀងរបស់ខ្ញុំហ្នឹងគឺឆ្នាំហើយជាឆ្នាំ90កាលនោះខ្ញុំដូចជាច្រៀងជាមួយទូចស្រីនិចប្រហែលជាបាន10បទកាលហ្នឹងដូចជាឆ្លងឆ្លើយជាមួយទូចស្រីនិចបានប្រហែលជាមួយបទពីរបទក៏ខ្ញុំមិនចាំបានច្បាស់ដែររហូតដល់ឆ្នាំ92ក៏ខ្ញុំបានចូលធ្វើទាហាននៅខាងការិយាល័យទី5
នៅជំនាន់ហ្នឹងគេហៅថាអគ្គស្នងការនយោបាយមុនដែលខ្ញុំចូលនៅទាហានហ្នឹងយើងមានពិធីអីជប់លៀងអញ្ចឹងទៅក៏ពូបងហ្នឹងគាត់ឃើញសម្លេងខ្ញុំដូចជាគ្រាន់បាដែរដល់គ្រាន់បាដែរគាត់ហៅខ្ញុំចូលច្រៀងតាមរោងសាលពេលយប់ពេលយប់ខ្ញុំទៅការពេលថ្ងៃឆ្នាំ97ខ្ញុំបានចូលច្រៀងនៅហងមាសហ េតុអ្វីបានជាលោកចាប់យកអាជីពជាអ្នកចម្រៀងមុនដំបូងខ្ញុំអត់បានគិតទៅលើអាជីពជាអ្នកចម្រៀងទេខ្ញុំអត់បាននឹងភ្នក់គិតទេព្រោះតែខ្ញុំចូលចិត្តគឺខ្ញុំចូលចិត្តក៏ប៉ុន្តែការគិតរបស់ខ្ញុំថាឲ្យខ្ញុំខ្លាយទៅជាអ្នកចម្រៀងមួយល្បីជាតួមួយល្បីក៏ខ្ញុំអត់បានគិតទៅសោះអត់បានគិតទេអ្វីទៅជាការលំបាកក្នុងនាមជាអ្នកចម្រៀងជាការលំបាករបស់ខ្ញុំជាអ្នកចម្រៀងគឺការថែការទុកដាក់ហ្នឹងគឺជាការលំបាកណាស់ហើយអ្វីដែលយើងចង់បានគឺជាការងារអញ្ចឹងការថែនៅអ្វីដែលជាអាជីពមួយល្អជាការងារមួយល្អរបស់យើងគឺពិបាកនឹងថែអានោះជាការលំបាករបស់ខ្ញុំលោកព្រាបសវត្ថមុននឹងបន្តកិច្ចសន្ទនារបស់យើងជាបន្តទៀតខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់បទចម្រៀងរបស់លោកមួយបទសិនមានចំណងជើងថាខ្សែជីវិតតាមរយៈបទចម្រៀងនេះលោកព្រាបសវត្ថគេយល់បានភ្លាមថាជាចម្រៀងមួយដែលលោកចង់ប្រាប់អ្នកដទៃអំពីគុណបំណាច់មិនអាចកាត់ថ្លៃបានរបស់ឪពុកអ្វីដែលកើតឡើងគឺវាជារឿងមួយដែលគួរឲ្យពិបាកចិត្តសម្រាប់ខ្ញុំហើយក៏ថាបើដូចជាជីវិតអភ័ព្វរបស់ខ្ញុំវាបាននៅខ្លួនខ្ញុំរហូតតាំងពីខ្ញុំកើតមកមិនដែលស្គាល់មុខឪពុកខ្ញុំរបៀបនោះណាសូម្បីតែរូបថតក៏គ្មានតាំងពីខ្ញុំកើតមករហូតដល់ប៉ុណ្ណេះខ្ញុំមានតែម្ដាយឪពុកម្ដាយគឺជាគុណធំណាស់សម្រាប់យើងជីវិតខ្ញុំមានថ្ងៃនេះក៏ដោយសារតែឪពុកម្ដាយរបស់ខ្ញុំឪពុករបស់ខ្ញុំរហូតដល់ខ្ញុំអត់ដែលស្គាល់ឪពុកមានម្ដាយរបស់ខ្ញុំឪពុកផងម្ដាយផងគឺម្ដាយខ្ញុំហើយគាត់អត់យកគ្រួសាររហូតគាត់តស៊ូដើម្បីខ្ញុំម្នាក់រហូតមកដល់ពេលនេះគឺខ្ញុំសប្បាយចិត្តនៅអ្វីដែលការអប់រំទូមានឲ្យខ្ញុំមានថ្ងៃនេះហើយខ្ញុំក៏អរគុណដល់គ្រូរបស់ខ្ញុំអរគុណដល់អ្នកធ្វើការក្បែរខ្ញុំល្អអរគុណសម្រាប់អ្នកដែលស្ដាប់នៅចម្រៀងរបស់ខ្ញុំមានថ្ងៃនេះក៏ដោយសារតែអ្នកទាំងអស់គ្នានៅក្បែរខ្ញុំល្អឃើញថាជាខ្សែជីវិតដ៏កំសត់និងពោរពេញដោយការតស៊ូកំព្រាឪពុកតាំងពីអាយុ2ឆ្នាំពីអ្នកម្ដាយនិងកូនបានប្រឹងប្រែងឆ្លងកាត់គ្រប់ឧបសគ្គគ្រប់បែបយ៉ាងទម្រាំតែមានអ្វីនៅថ្ងៃនេះតើអ្វីទៅជាបទពិសោធន៍ក្នុងជីវិតដែលលោកចង់ចែកទៅឲ្យអ្នកដែលចង់ទទួលបានជោគជ័យដោយលោកពិសេសខ្លាយជាតារាចម្រៀងបទពិសោធន៍របស់ខ្ញុំប្រហែលជាដូចជាមនុស្សទូទៅដែរយើងមានតែការតស៊ូនិងមានភាពអត់ធ្មត់គិតឲ្យបានវែងឆ្ងាយយើងមិននឹងធ្វើអ្វីក៏ដោយមួយទៀតគឺទៅលើអត្តចរិតនៃការរស់នៅនៃការធ្វើការភាសានិយាយចំពោះអ្នកនៅក្បែរចំពោះអ្នកទូទៅទៅថ្ងៃអនាគតតើលោកបន្តអាជីពជាអ្នកចម្រៀងឬមួយក៏មានបំណងចង់ប្រកបមុខរបរអ្វីមួយផ្សេងទៀតទេទៅមុខទៀតខ្ញុំអត់ដឹងថាតើខ្ញុំទៅធ្វើអីផ្សេងក៏ខ្ញុំអត់ដឹងក៏ប៉ុន្តែនៅអារម្មណ៍របស់ខ្ញុំគឺខ្ញុំស្រឡាញ់សិល្បៈច្រើនសិល្បៈធ្វើឲ្យខ្ញុំមានកេរ្តិ៍ឈ្មោះសិល្បៈធ្វើឲ្យខ្ញុំជាមនុស្សមួយក្នុងសង្គមដើរនៅវិថីមួយដែលល្អដែលខ្ញុំចូលចិត្តខ្ញុំសូមអរគុណលោកព្រាបសវត្ថដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិជួបសម្ភាសតាមរយៈកម្មវិធីនីតិជីវិតជោគជ័យនៅថ្ងៃនេះយើងសូមជម្រាបជូនលោកអ្នកនាងថាលោកព្រាបសវត្ថជាតារាចម្រៀងខ្មែរម្នាក់ដែលកំពុងពេញនិយមនៅក្នុងប្រទេសកម្ពុជា